บงกิดะเนี่ยโจลติดมาโจลกล้องวีเนี่ยเนี่ยกล้องวีมีนกล้องนะมาจังยังดะโจลวีจ้ามากล้องนี่เนาะบ้านอารินตะกูลนี่เองว่าจะโจลเชือกหน่านึงเนาะเกือบน้อยยังดะเพียของนี้โดยสารมีนหนึ่งนี่อุตหะอุตหะยึดโตน้อยนะมีเพลงเงินมีคำไปใหญ่ทาวิปันในจ้อก็น้อยเพลงมวยทาวิปันในจ้ออันนี้หอยนะเนี่ยโยซาพรมีอันนี้ก็อุตหะที่ก็น่ะอุตหะทาวิปันในจ้อนะบาทเนี่ยโตใจวิ่งไล่สนอได้ยึดดำหนึ่งจังตระกูลนั้นจะไว้ยังไงบาทตามสองสิบไม้จ้อจังยึดอยู่มดอันนี้ตรงนี้นี่อีดิสบุ๊กอีดิสบุ๊กเรียกระโอเคដាក់ញាតមកដីសារយើងបេះថ្មីថ្មីតគួនដើមរឹងតណត់អានេះដីសារយើងយកឧបហោមេរៀនយើងយកមកញាតវាធម្មតាមកបាទយកមកដឹងចឹងមកទៅទៀតមកយើងយកមកដាក់នឹងនេះអាស្នោនេះយើងជ្រក់ទឹកដែរមានទឹកសើមដូចគ្នាណាយើងជ្រក់បាទយើងយកមកដាក់បាទយើងដាក់មកយើងដាក់ផងនេះមកអឺចាក់ឈ្មោះនេះចាក់មកយើងរៀងវាតគួនវាជាប់ក្នុងកន្លែងដែលស្នោយើងដាក់ហ្នឹងដាក់វាត្រង់មកតណត់បាទត្រង់ពាក្យកដាលនៃរន្ធនៃដបនេះមកបាទដបនេះមកបន្ទាប់មកយើងមានខ្សែកំសែងឬកណាត់យ៉ាងហ្នឹងដែលយើងកាត់មិញជ្រៀតទឹកបាទឬក៏ក្រដាសអនាម័យយើងក៏បានដែរកាមីអ៊ីទេស្បាកាមីអ៊ីទេស្បាកាមីអ៊ីទេស្បាអ៊ីទេស្បាこれこれマジでいいよねはいはいはいព្រោះតែមកជិះប្រទេសអឺហ្នឹងហើយណាបងបនមិញនេះហ៎បាទបន្ទាប់មកយើងដាក់ត្រកួនរួចហើយយើងដាក់អីគេបងឈ្មោះអ៊ីស៊ីត្រីក្រាអ៊ីស៊ីអ៊ីរីឡាស៊ីអ៊ីរីឡាស៊ីយើងដាក់ថ្មដើម្បីអីគេហើយវានេះដើម្បីកាជាជាក៏វារឹងមាំនឹងដើមត្រកួនយើងជឿអញ្ចឹងកុំឲ្យវារបូតឲ្យល្អីណាទៅណាបន្ទាប់មកយើងដាក់វាអញ្ចឹងហើយណាទៅណាបាទតែពិតទឹកនេះវាមានមីសមីសមីសនេះអ៊ីរីម៉ាសមីសここ入れるមីសだけこれこれこれ水と切る見ろ見ろあらじゃあバレるあれと味噌一緒いいですかいいいいあらただទឹកនោះមួយមក水入れてあとこれうんだけ切ろう切ろう中にミスはこれだけでអើមកទៅមកទៅមកទៅអូនេះយើងដាក់ទឹកកណាត់ដាក់ទឹកនេះទៀតមកទៀតបាទអឺដាក់មកយើងដងទឹកនេះមកដាក់នេះមកដងសំភ្លើងនេះទឹកនេះសម្រាប់ដូចជាជំនួយដើមរុក្ខជាតិហ្នឹងកណាត់ព្រោះបាទបាទតែយើងដាក់លីឲ្យវាមកដាក់លីវាដាក់លីឬក៏យើងចាក់ពីក្នុងអាកន្លែងនេះលើកលើកបន្តិចបាទនេះលើកលើកចឹងនេះបាទនេះយើងដាក់ទម្លើកខ្លាំងពេកចាំមកណាហើយទឹកដែលយើងចាក់មិញគឺទឹកដែលយើងលាយជាតិជីវាណាអញ្ចឹងទឹកនេះលាយឡំជាមួយជីដែលលោកគ្រូដាក់ចូលមកហ្នឹងហើយយើងដាក់វាកំសោលិចខ្លាំងពេកវាល្មមមកបានហើយទឹកនេះវាច្រើនពេកយល់អត់មកវាអាំងតែយើងយើងបងសោបងសោប៉ុណ្ណឹងហើយចឹងណាឬក៏ទឹកដងសោផ្លៃចឹងហ្នឹងក៏បានដែរវាលួងក៏ដែរតែថ្នាំហ្នឹងណាមើលយើងដាក់ទឹកវាត្រឹមហ្នឹងមកល្អទៅណាហើយឬយកយើងត្រូវដាក់ទឹកវាឲ្យតិចជាងហ្នឹងក៏បានដែរអាសុខយមើលអីចូលមកបជ្រៀតចូលអាចូលមកបជ្រៀតទៅថ្ងៃមើលបាំងកាំយើងដាក់ទឹកប៉ុណ្ណេះក៏បានដែរទៅណាអាយើងអត់បញ្ហាអត់បញ្ហានេះយើងដាក់អញ្ចឹងមកយើងខ្ជួរវាទៅចឹងណាយើងចង់ខ្ជួរវាទុកនឹងផ្ទះយើងមានដើមឈើដើមស្វាយដើមអីយើងខ្ជួរទុកទៅរយៈពេលមួយខែទៅដើមត្រកួននោះវាលូតចឹងណាបាទយើងអាចទុកតាមរបងក៏បានលោកគ្រូប៉ុណ្ណឹងវិធីដាំត្រកួនប៉ុណ្ណឹងហើយលោកគ្រូបាទទុកតាមតាមមួយដល់ពេលលូតមកលូតបានមួយថ្ងៃមួយថ្ងៃណាអើលោកគ្រូបើសិនយើងដោតលូតមកពូជអរេយើងចង់ដាក់អាដើមអាកោអាដបតូចតូចយើងដាក់ចង់បានច្រើនយើងដាក់រីពេញមកមកសួនយើងទៅពេលវាលូតមកវាល្អហើយយើងអាចកាត់យកច្រើនយកទៅណាទៅណាតែឡើយសួរឡើងវិញសួរឡើងវិញសិនការដាំដំណាំថ្ងៃនេះយើងរៀនពីការដាំដំណាំឥឡូវយើងរៀនបច្ចេកទេសដាំដំណាំលើទឹកថ្ងៃនេះណាលោកគ្រូយើងចង់យកអានេះទៅផ្ទះបានដែរលោកគ្រូ